いいやばいんじゃない？これめっちゃ倒れてるよ。やばい。Pray for Japan កាលពីព្រឹកមិញនៅប្រទេសជប៉ុនគឺមានគ្រោះរំជួយដីខ្លាំងមែនតើនៅប្រទេសជប៉ុនដែលធ្វើឲ្យប្រទេសជប៉ុនហ្នឹងគឺខូចខាតយ៉ាងដំណំដែរគ្រោះរំជួយដីនេះបានវាយប្រហារកោះមួយដែលមានឈ្មោះថា Kyushu នៅក្នុងប្រទេសជប៉ុនថ្ងៃទី28 ខែកក្កដាហើយបានឲ្យមនុស្សចំនួនអ្នកបានចាក់ចេញបានចម្លៀសទៅរកទីទួលដែលមានសុវត្ថិភាពហើយមានមនុស្សជាច្រើនទៀតគ្រួសារជាច្រើនទៀតដែលអត់មានអគ្គិសនីប្រើប្រាស់ដែលធ្វើឲ្យផ្លូវថ្នល់ផ្ទះសំបែងចិញ្ចាំងប្រាសាទចិញ្ចាំងវត្តអីហ្នឹងគឺត្រូវបានដួលរលំអស់ផ្លូវភ្លើងផ្លូវថ្នល់ស្ពានហើយប្រមាណជាង40,000គ្រួសារគឺអត់មានភ្លើងប្រើប្រាស់ទេនៅពេលនេះនៅក្នុងប្រទេសជប៉ុនហើយមនុស្សជាច្រើនអ្នកទៀតដែលកំពុងតែបាត់ខ្លួនហើយអាជ្ញាធរកំពុងតែឲ្យអ្នកជួយសង្គ្រោះនឹងស្វែងរកមនុស្សជាច្រើនអ្នកទៀតបន្ទាប់ពីរំជួយដីនៅក្នុងប្រទេសជប៉ុនរំជួយដីហើយបំពង់ផ្សាយដ៏ធំមួយនៅក្នុងប្រទេសជប៉ុនហ្នឹងបានបាក់ដួលទៀតនៅក្នុងរោងចក្រមួយនៅក្នុងខេត្តគូម៉ាម៉ូតូនេះបើយោងតាមមន្ត្រីប៉ូលីសដែលបាននិយាយនេះបើតាមការមន្ត្រីប៉ូលីសហើយដកស្រង់ចេញពីសម្ដីឬក៏ដកស្រង់ចេញពីប្រព័ន្ធផ្សព្វផ្សាយធំរបស់ជប៉ុនទៀតគឺ NHK របស់ជប៉ុនហើយបើសិនជាមានព័ត៌មានអីអាប់ដេតចាំយើងអាប់ដេតបន្តទៀតអាប់ដេតពីព័ត៌មានមិញដែលខ្ញុំបានអានហើយស្ត្រី2នាក់ត្រូវបានគេបញ្ជាក់ថាបានស្លាប់នៅពេលដែលនៅក្នុងផ្សារទំនើបហើយនេះបើយោងតាមសារព័ត៌មានជប៉ុនធំៗម្ដងគឺ NHK ហ្នឹងគឺបាននិយាយថាមានស្ត្រី2នាក់ស្លាប់នៅក្នុងគ្រោះរំជួយដីហ្នឹងហើយគ្រោះរំជួយដីហ្នឹងត្រូវបានគេប៉ាន់ស្មានថា6.8 Richter នោះដោយក្រុមអ្នកស្ទង់មតិភូមិសាស្ត្រនៅសហរដ្ឋអាមេរិកគឺគាត់បាននិយាយយ៉ាងឯងគឺ6.8 Richter ហ្នឹងឯងអញ្ចឹងគួរឲ្យភ័យខ្លាចមែនតើនៅក្នុងប្រទេសជប៉ុនហើយសង្ឃឹមថាបងប្អូនយើងនៅក្នុងប្រទេសជប៉ុនសូមការពារសូមប្រុងប្រយ័ត្នឲ្យបានមែនតើរូបភាពដែលអ្នកទាំងនេះកំពុងតែឃើញនៅលើក្បាលខ្ញុំនេះគឺជារូបភាពដែលក្រុមការងាររបស់ប្រទេសជប៉ុនហ្នឹងកំពុងតែស្វែងរកស្ត្រី2នាក់ដែលបានជាប់ការនៅក្នុងហ្នឹងបន្ទាប់ពីគ្រោះរំជួយដីប្រមាណ8 Richter ហ្នឹងឥឡូវហ្នឹងគេកំពុងតែស្វែងរកស្ត្រី2នាក់ហ្នឹងហើយនេះដែលរូបណាដែលបានមើលនេះគឺចុះផ្សាយដោយ BBC អញ្ចឹងអ្នកអាចចូលទៅមើលលម្អិតព័ត៌មាននៅលើហ្នឹងក៏បានដែរ